ៀននឹងធ្វើការប្រមូលផ្ដុំសារជាថ្មីត្រៀមស្វាគមន៍សូទៅលោកអង្គរនៅទឹកដីកីឡាដ្ឋានខេត្តស្វាយរៀងនេះព្រឹត្តិការណ៍លីកបាកំពូលកម្ពុជា Metphone Cambodia League ហើយទស្សនាឱកាសរបស់ក្រុមបាសារ៉េសនៃក្រុមលេខ29 Minekishi បាទទៅអត់រួចទេបើឃើញថាបុកច្រើនបាទកន្លែងនេះលូកជើងយកពីកីឡាករលេខ9 Odawara បាទបញ្ជូនបន្តទៀតបាទសុទ្ធមកជើងចូលបាត់ទៅហើយកន្លែងនេះអូយបាទកីឡាករ Odawara បាទ Odawara បាទកន្លែងនេះសុទ្ធមកជើងដាច់ផឹងតែម្ដងបាទជាមួយនឹងអ្នកចាំទីបាទអាមសវណ្ណរាជរបស់បាការីស្វារៀនកីឡាករលេខ9បាទជាជប៉ុនបាទបើនេះបាទគឺថាបាទបើការនៅមុខក្តៅក្តៅនាទីទី12បាទសម្រាប់បាទក្រុមបាទសេរីនៅក្រុមកន្លែងនេះសឺវិសាបាត់ឃ្លៀបាទចាញ់ដែរបន្តែឃ្លៀអត់ផុតបាទនៅសល់កីឡាករលេខ10 Jose Elmer Porteria បាទហើយក៏សឹកដាច់មួយជើងបន្ថែមទៀតសឹកដាច់មួយជើងបន្ថែមទៀតបាទដោយកីឡាករលេខ9បាទគឺ Takashi Odawara សុទ្ធកន្លែងនេះអស់មុំតែម្ដងសោកស្ដាយសោកស្ដាយ